ចាសសូមជម្រាបសួរដល់បងប្អូនសិស្សានុសិស្សដែលរៀននៅក្នុងថ្នាក់ទី3ទាំង2ថ្នាក់ចាចាំមិនដែរបាយគ្នាមួយរយៈពេលវែងចាបងប្អូនសុខសប្បាយជាទេចាថ្ងៃហ្នឹងពេលមកជួបអ្នកគ្រូទៀតហើយណាចាជាមួយនឹងមេរៀនទី2រុក្ខជាតិដែលខ្ញុំដាក់ចាមេរៀននេះគឺកូនកូនទាំងអស់គ្នាបានរៀនហើយប៉ុន្តែអ្នកគ្រូចង់រំលឹកកូនកូនចាបន្តថែមទៀតណាចាឥឡូវតើមើលទាំងអស់គ្នាណា ចា God, ៎គ <compelling sound> ឺយ <todavía denn kar> ើងរិះរណាចំណុចចា៎ចំណុចកការដោះលូតលាស់របស់រុក្ខជាតិចា៎នៅក្នុងនេះមានសមនុសាថាតារុក្ខជាតិដោះលូតលាស់តាមបែបណាខ្លះចា៎រុក្ខជាតិដោះលូតលាស់តាមបែបផ្សេងៗគ្នារុក្ខជាតិខ្លះអាចដោះលូតលាស់ចេញពីក្រពះ រោគគិត្តខ្លះគឺអាចដោះលូតលាស់ចែងពីមើមណេះចា៎អញ្ចឹងទៅមើលទាំងអនខ្នីយើងនឹងថាការដោះលូតលាស់ចែងពីក្របនិងការដោះលូតលាស់ចែងពីមើមមានលក្ខណៈយ៉ាងម៉េចចា៎ទៅមើលទាំងអនខ្នីជាមួយអ្នកគ្រូណេះចា៎នេះគឺជារោគរោគគិត្តដែលដោះចែងពីក្របចា៎យើងឃើញមើលហើយខើញទ្រង់របស់វាហើយចា៎អញ្ចឹងសូមបញ្ជាក់ផងដែរចា៎រោគរោគគិត្តដែលដោះចែងពីក្របគឺมันមិនមានតែ ពីប្រភេទដែលគ្រូលើកយកមកបង្ហាញនេះទេចាគឺមានច្រើនប្រភេទហើយបងប្អូនទាំងអស់គ្នាពិតជាបានដឹងច្រើនមែនទេចាតោះយើងទៅមើលទាំងអស់គ្នាទៀតចង់ដឹងថារោគជាតិដោះពីមើមវាមានលក្ខណៈយ៉ាងម៉េចចាទាំងអស់គ្នាគឺជារូបភាពដែលបញ្ជាក់អំពីរោគជាតិដោះពីមើមចាគឺគេយកមើមទៅដាំចាដើម្បីឲ្យវាដោះលូតលាស់ណា ចា៎ហើយក៏មិនមែនមានតែពីរប្រភេទនឹងដែរចា៎គឺមានច្រើនប្រភេទដូចគ្នាចា៎អញ្ចឹងយើងនឹងថាតើមានការដោះនូតលួសតាមបែបណាទៀតចា៎សូមទៅមើលទាំងអស់គ្នាជាមួយអ្នកគ្រូណាចា៎នេះគឺជាការលួសលួសដោយការកាត់បੰដោះចា៎កាត់បੰដោះដើមឬក៏មេចា៎ អញ្ចឹងយើងទៅមើលទាំងអស់គ្នាតើការកាត់បណ្ដោះយើងត្រូវកាត់នៅចំណិចណាមួយនៃដើមឈើដើម្បីយកទៅតាមទៅវាលូតលាស់បានល្អចាចាទាំងអស់នេះគឺជារូបភាពចាដែលបញ្ជាក់អំពីការកាត់បណ្ដោះចាយើងគូកាត់នៅចំណិចណាមួយដែលនៅពេលដែលយើងយកទៅតាមទៅគឺវាធ្វើឲ្យលូតលាស់បានល្អចានៅចុងស្លឹកគឺគេដាក់សញ្ញាខ្វែងចានៅនៅចុងស្លឹកគេដាក់សញ្ញាខ្វែងគឺមានន័យថា ពេលដែលយើងយកវាទៅកាត់បន្តទៅគឺវាអត់ដោតទេចា៎ឯសម្រាប់នៅផ្នែកកណ្ដាលនេះចា៎គឺគេដាក់សញ្ញា க் ចា៎មានន័យថានៅពេលដែលយើងយកទៅដាំទៅចា៎គឺវាមានការដោនឡូតលាស់ល្អណេះចា៎ហើយនេះរូបភាពនេះគឺជាតម្រងនៃការកាត់បន្តចា៎នៅពេលដែលយើងកាត់ផ្នែកណាមួយដែលយើងចង់បានហើយហើយយើងយកវាទៅបន្តចា៎នេះគឺជាការដាក់ ចា៎នេះគឺជារបៀបនៃការដាក់បម្ដោះចា៎អញ្ចឹងសរុបសេចក្ដីមករោគគិត្តមានច្រើនប្រភេទចា៎ហើយរោគគិត្តខ្លះគឺអាចលូតលាស់ចេញពីក្រមខ្លះលូតលាស់ចេញពីមើមនិងខ្លះទៀតលូតលាស់ដោយការកាត់បម្ដោះដើមឬក៏មែកចា៎អញ្ចឹង ន <lad> ៅក្នុងមេរៀននេះដែរអ្នកគ្រូក៏មានសំណួរចំនួន3ដើម្បីឲ្យគុនគុនទាំងអស់គ្នាបានធ្វើផងដែរចា៎សំណួរទី1ចូលប្អូនរាប់ឈ្មោះរកជាតិដែរលូតលាស់ចេញពីក្របឲ្យបាន10ចា៎រាប់ឈ្មោះចា៎ឈ្មោះរកជាតិដែរគុនគុនទាំងអស់គ្នាបានស្គាល់ណាហើយវាដោះលូតលាស់ចេញពីក្របចា៎ហើយបងប្អូនចូលប្រាប់ឈ្មោះរកជាតិនឹងឲ្យបាន10មកចា៎ទី2 ចូលបងប្អូនរោគឈ្មោះរោគជាតិដែលដោះលូតលាស់ចេញពីមើមឲ្យបានដប់ដូចគ្នាចាអញ្ចឹងរោគជាតិដែលដោះចេញពីក្រមនិងរោគជាតិដែលដោះចេញពីមើមគឺមានច្រើនប្រភេទណាចាអញ្ចឹងសង្ឃឹមថាកូនកូនទាំងអស់គ្នានឹងអាចធ្វើបានណាទី3ចូលបងប្អូនរៀបរាប់ពីការកាត់បម្ដងណារៀបរាប់ពីការកាត់បម្ដងដោយអ្នកគ្រូបានរៀបរាប់ប្រាប់បងប្អូនអញ្ចឹងចាអញ្ចឹងដើម្បីឆ្លើយនៅសំណួរទាំងអស់នេះបានតើតែបងប្អូនបាន ម <mülmereen> េរ si ៀនរបស់អ្នកគ្រូស្ដាប់ការពន្យល់របស់អ្នកគ្រូណាចាសូមបញ្ជាក់ផងដែរដោយសារតែមេរៀននេះគឺជាមេរៀនរំលឹកអញ្ចឹងកូនៗទាំងអនខ្នីមិនចាំបាច់កត់មេរៀនចូលទៅក្នុងសៀវភៅទេចាគោលបំណងរបស់អ្នកគ្រូគឺចង់ឲ្យកូនៗទាំងអនខ្នីបានឆ្លោយនៅសំណួរ៣សំណួរនេះចានឹងថតផ្សាយឲ្យអ្នកគ្រូវិញតាមរយៈ account Facebook ផ្ទាល់របស់អ្នកគ្រូណាអ្នកគ្រូសូមបញ្ជាក់ម្ដងទៀត គឺកូនកូនទាំងអស់គ្នាមិនបាច់កត់មេរៀនចូលទៅក្នុងសៀវភៅទេចាគឺឆ្លោយតែសនூមមកចាអញ្ចឹងមានតែប៉ុណ្្នឹងទេណាសង្ឃឹមថាកូនកូនទាំងអស់គ្នានឹងធ្វើបានគ្រប់គ្នាចាបើមានចម្ងល់អីកូនកូនទាំងអស់គ្នាអាចឆាតមកសួរអ្នកគ្រូបានចាអរគុណច្រើនជំរាបលា